Lo Hai Chi Mi Sai Tuk Anu Bu Thien Sapon Son Phiep Saka Pacham Nambon Asi Pacific Chi Ti Krop Som Krop Adam Savan Saphie Bu Thien Pat Phu Dak Nam Ang Saka Ka Nok Khnong Saka Ang Saka Sala Na Pe Ni Adam Lo Kum Tieu Lo Lok Srai Samachak Samachika Chi Pisae Krom Ka Ngie Ang Ka UPF ដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងកម្មវិធីអង្គសហសាលានិមិត្តសម្រាប់សង្ឃនិពេលនេះខ្ញុំបានលន់វាសនាតំណាងឲ្យក្រុមទី1ក្រុមទី1យើងខ្ញុំបានពិភាក្សាគ្នាយ៉ាងល្បិតល្បន់ទៅលើគោលការណ៍នៅក្នុងការអ្វីដែលទទួលបានរយៈពេល1ថ្ងៃនេះអំពីអង្គការ UPF មុននឹងឈានដល់អ្វីដែលទទួលបានខ្ញុំសូមអនុញ្ញាតថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអង្គការ UPF ដែលបានអនុញ្ញាតឲ្យយើងខ្ញុំទាំងអស់គ្នាបានចូលរួមនៅក្នុងសិក្ខាសាលានៅថ្ងៃនេះជាពិសេសគឺបានមកដល់ទីតាំងដ៏ស្រស់ស្អាតនេះជាទីតាំងទេសចរណ៍បែបធម្មជាតិមួយដែលមកដល់ទីនេះគឺមានអារម្មណ៍ថាស្រស់ស្អាតមែនទែនយើងអាចថា រិះគន់ទាំងអស់គ្នាជាពិសេសគឺស្មារតីក្រុមទី1ដែលអាចដឹងថាគោលការណ៍សកលគោលការណ៍សន្តិភាពនេះគឺជារឿងសំខាន់មួយដែលយើងអាចវែងញែករវាងគោលការណ៍ផ្លូវចិត្តជាមួយនឹងគោលការណ៍ផ្លូវកាយដែលសន្តិភាពផ្លូវចិត្តជាមួយសន្តិភាពផ្លូវកាយគឺសំខាន់ត្រង់តែបលឹងនេះມັນអាចមានខាងណាមួយដែលទៀងទៅមកខាងណាទេដូចជាលោកគ្រូឧទ្ទិសបានប្រទេសទឹកមិនចឹងគឺសំខាន់ណាស់គោលការណ៍សន្តិភាពព្រៀបបានដូចជាគ្រឹះជាមួយនឹងតសក់ថ្នឹម
công ca sản phẩm được bằng chân bệnh lại nông điêm chiếm một nước chiếc đại diện ai có sang và lời công ca sản phẩm được bằng của trọng đất sản chất ở miền chất lượng cài từ sản phẩm này tí bì chúng nó tí bì cứ bẹp bọn chúng mùi nâng ca cầm lọc của công đảng cứ cho bác này cứ dân bằng xóm chạy khơi cho bác thang mình nên thập tìm môn máu dương mình thập nhiên cuộc đàm thì tầm tới thay ní mê liên thay ní cứ ban đặc tươn con cũng lớn bằng thay tiết bị ca cầm nắp cuộc đàm mình này thà ca cầm nắp cuộc đàm thì môn máu chuông cao dương mình ban miên ca bằng hai rừng cọc trăm thả mấy tới chỉ cuộc đàm bằng dương tầm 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 bị ông sạc hà xa lạ thay ní cứ ban xóm chạy khơi cho bác thay ca cầm nắp cuộc đàm cứ chỉ hướng xung khăn một phần โดยตัวครูเตสโลสมิสัยตกบางลืมนกนกตรึกบางอย่างคือกัดมีนนับไปดำมีนจุดนัดจับดำจีอองการมุ่งตู้ปัจจัยกัดมีนโคดาวมุ่งคือโคดาวมุ่งจอมอ้อยอองการนั้นมีนเพียบรีจุดแล้วเราโหดตลอดอาจุดขนาดนั้นมันกลมปูเลยในการเชื่อมต่อที่ผมพอดโคดาวมันก็คือโอเวอร์สักเซให้โอเวอร์เอาไว้ในการอันอินสเปกต์ตัดเดียว ฉันคือดาวเป็นใครฉันก็แทนโตดาวยังติดตัวแต่มันหินสมัยแต่ตอนที่องค์การมันตัดโตดาวปีตู้เนาะที่ผมวัดตู้เนาะเราโคเราจัดมันชุบเชยเราทำไงนี่ฉันเครื่องเลี้ยมชีสคาตามันเนี่ยคือมันคลายตัดโตดาวจากปีเป็นนี่ต่อเติมบางยังตรงกับสำนักโตดาวคุณไหนบางคันแต่บางจุดนัดที่ใบ แต่ตอนจุดมันได้สมบัติได้สมบัติมันเข้าปีการกำหนดกฎดาวตีตอนปียังมีกฎดาวให้ยังเราแต่มีได้สมบัติอุกได้สมบัติคือชีพผมน้องกับคณะคือชีพอภิชันจิตช่างเตะมุ้ยแต่อาชีพเรายังสมบัติกฎดาวมันยังบาด
បាទយើងសម្រាប់គោលដៅហើយតែគ្មានក្តីសម្បត្តិគ្មានambition គ្មានថាថាតណ្ហាក្នុងការបំពេញឲ្យវាឲ្យវាឲ្យគោលដៅយើងបានសម្រេចក៏មិនអាចទៅចិត្តស្ដែងគឺឱកាសជីវភាពដែលលោកជាគំរូឧទាហរណ៍មួយសម្រាប់អង្គសហសាលាជីវិតគឺខ្លួនខ្ញុំផ្ទាល់គឺខ្ញុំមានអារម្មណ៍ថាឱកាសជីវភាពគឺប្រោតទៅលើអង្គការជីវភាពមែនទេបាទ ដើមចេញពីអូហ្វីសជួលគេទូទួយមួយបាទរហូតដល់បាទអាចឲ្យមនុស្សទូទាំងប្រទេសកម្ពុជាជាពិសេសថ្នាក់ដឹកនាំនៃអាណាចក្រនីមួយគឺស្គាល់អង្គការជីវភាពអង្គការជីវភាពបាទគ្រូសាស្ត្រសន្តិភាពចំណុចទី4កកការនៃការធ្វើអំពើល្អនៅត្រង់ចំណុចនេះមិនមែនអង្គសិក្ខាសាលាមិនមែនអង្គសិក្ខាកម្មនៃអង្គសិក្ខាសាលានៅពេលនេះមិនដឹងថាការធ្វើអំពើល្អ គឺជារឿងដែលមនុស្សគ្រប់គ្នាត្រូវតែធ្វើទេប៉ុន្តែអ្វីដែលអាចរៀនបានពីអង្គសិក្ខាសាលានៅថ្ងៃនេះគឺយើងដឹងថាការធ្វើអំពើល្អគឺចិត្តចិត្តទីមួយការស្អាងចិត្តឲ្យល្អបាទដែលយើងដល់ទូចិត្តមានន័យថាជាសាធារណៈគិតជាសាធារណៈបាទហើយកាយគឺជាឯកជនបុគ្គលនីមួយៗអញ្ចឹងដល់ពេលដែលយើង យើងតាំងចិត្តថាគិតជាសាធារណៈចិត្តជាសាធារណៈគឺអាចឲ្យយើងធ្វើទៅគឺមានអារម្មណ៍រំភើបមានអារម្មណ៍ថាអត់មានសម្ពាធបាទជាចិត្តជាសាធារណៈទី 5 ការគិត The power of thinking នៅក្នុងចំណុចនេះខ្ញុំមានការចាប់អារម្មណ៍ទៅដូចជាក្រុមទី 1 បានលើកឡើងគឺ The power of thinking នៅក្នុងចំណុចទី 5 នេះគឺអំណាចក្នុងការគិតការគិតគឺសំខាន់បំផុត មានការគិតល្អធ្វើល្អគឺលទ្ធផលល្អបាទអញ្ចឹងអំណាចក្នុងការគិតដល់អង្គការជំនាញបានផ្ដល់ឲ្យក្នុងអង្គសិក្ខាសាលាពេលនេះគឺជាការគិតមួយដែលយើងគិតអំពីផ្លូវវិជ្ជមានបាទມັນគឺគិតអំពីអ្វីដែលជាផ្លូវវិជ្ជមានការគិតល្អធ្វើល្អនឹងទទួលបានផលល្អ ហើយនៅក្នុងការគិតនេះវាលីងនៅក្នុងចំណុចទី 6គឺជាក្តីស្រឡាញ់បាទចំណុចចុងក្រោយក្តីស្រឡាញ់ក្តីស្រឡាញ់ដល់អង្គការជីវភាពខ្ញុំឆ្លងថាតើអ្វីជាគោលដៅរបស់អង្គការជីវភាពនៅពេលមួយថ្ងៃនេះខ្ញុំគិតថាខ្ញុំអាចចប់បានតិចតួចចុះពីគោលដៅរបស់អង្គការជីវភាពគឺមានមួយនៅក្នុងគោលដៅជាច្រើនក្តីស្រឡាញ់ទាំងនេះបាទ ដោយសារមានក្តីស្រឡាញ់ទៅអង្គការជួយឲ្យបានបង្កើតកម្មវិធីនៅថ្ងៃនេះក្តីស្រឡាញ់របស់អង្គការជួយឲ្យចង់ឃើញអង្គសិក្ខាកម្មនេះជាមនុស្សល្អគ្រប់គ្នានៅក្នុងគុណលទ្ធិ 5ដែលបានចែងបានលោកគ្រូសៃតុកមកគឺគុណលទ្ធិទី 1គឺបុគ្គលល្អគ្រូសាល្អសង្គមល្អប្រទេសជាល្អសកលលោកល្អអញ្ចឹងនៅក្នុងគុណលទ្ធិទាំង 5នេះដែលអង្គការជួយឲ្យបានលើកមកនេះគឺជាបសិនជាបុគ្គលម្នាក់ អាចគោរពតាមគោលលទ្ធិទី 1ឲ្យខ្លួនឯងល្អអញ្ចឹងបុគ្គលមួយនឹងអាចដឹកនាំគ្រួសារមួយឲ្យបានល្អដូចគ្នាតែបើគ្រួសារមួយល្អគឺសង្គមមួយទាំងមូលនឹងល្អតែបើសង្គមមួយទាំងមូលនឹងល្អបានគឺធ្វើឲ្យប្រទេសជាតិមួយទាំងមូលល្អនៅពេលដែលប្រទេសជាតិមួយទាំងមូលបានគឺធ្វើឲ្យពិភពលោកទាំងមូលល្អរហូតឈានទៅដល់ពិភពលោកជាមនុស្សល្អទាំងអស់គ្នានេះអ្វីដែលខ្ញុំអាចច្បិច ហើយខលពីអង្គការជួយអេសបាទបាទអញ្ចឹងនៅក្នុងក្តីស្រឡាញ់ដែលអង្គការជួយអេសបានផ្ដល់ឲ្យនេះគឺខ្ញុំក្នុងនាមជាសិក្ខាកម្មគឺមានអារម្មណ៍ថាមានក្តីរំភើបហើយសូមថ្លែងអំណរគុណដល់លោកអនុប្រធានដែលបានផ្ដល់ឱកាសសម្រាប់អង្គសិក្ខាសាលាពេលនេះនេះគឺជាចំណុចទី 6 ដែលក្រុមទី 1បានពិភាក្សាគ្នាយ៉ាងល្អិតល្អន់ទៅលើអ្វីដែលក្រុមយើងខ្ញុំទទួលបានពីអង្គសិក្ខាសាលាជាពេលមួយថ្ងៃនេះ ជាចុងក្រោយសូមបាទសូមថ្លែងអំណរគុណដល់អង្គការជួយអាដាមប្រធានប្រតិភូដល់លោកទីលោកស្រីសមាជិកសមាជិកទាំងអស់ដែលមានវត្តមាននៅទីនេះសូមជួបប្រទេសនៅគោទាំងឡាយប្រាំប្រការ8គ្នាគ្នាឡើងបាទសូមអរគុណ